បាទសួស្តីបងប្អូនអរគ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាជា Channel មួយដែលបង្រៀន YouTube តាមប្រព័ន្ធ online បងប្អូនអរគ្នាអាចចូលទៅកាន់ Channel សមាគម YouTube កម្ពុជាចុច Subscribe ចុច Notification ដើម្បីទទួលបានមេរៀនថ្មីៗពាក់ព័ន្ធនឹងការបង្រៀន YouTube បាទ Channel នេះគឺបង្រៀន YouTube សុទ្ធតែម្ដងហើយក៏បងប្អូននេះអាចរក Subscribe ចេញពី Channel សមាគម YouTube កម្ពុជាបានផងដែរដែលគ្រាន់តែបងប្អូននេះចូលទៅកាន់ Playlist បន្តមកទៀតសូមរកពាក្យថា Promote Channel បាទ Promote Channel នេះគឺសុទ្ធតែជាបងប្អូនដែលយើងធ្វើការ Promote Channel ដើម្បីរក Subscribe អញ្ចឹងបងប្អូនអាចចូលទៅកាន់វីដេអូនេះមើល Channel គាត់ហើយយើងចុច Subscribe ទៅឆ្លើយឆ្លងនេះទៅវិញទៅមកទៅដើម្បីភ្ជាប់ទំនាក់ទំនងល្អជាមួយគ្នាបងប្អូននឹងទទួលបាន Subscribe កាន់តែច្រើនហើយលឿនអូខេបាទអញ្ចឹងបើសិនជាបងប្អូនចង់រៀនពីសំតោជាមួយនឹង YouTube ទី1គឺផ្នែក Computer បងប្អូនអាចចូលទៅកាន់ YouTube នេះមេរៀនសម្រាប់ Computer ឬក៏បងប្អូនដែលប្រើប្រាស់តាមទូរស័ព្ទសូមចូលកន្លែងនេះបាទពីរ playlist ផ្សេងគ្នាមួយសម្រាប់ Computer មួយទៀតសម្រាប់ប្រើប្រាស់ជាមួយទូរស័ព្ទហើយបើសិនជាបងប្អូនគ្នាដែលគ្រប់គោលការណ៍សូមមើលកន្លែងនេះណា Apply Monetization បាទមានគ្រប់របៀបបង្កើត Option ថ្មីរបៀបផ្លាស់ប្ដូរ Option របៀប link ទៅកាន់ Option ផ្សេងៗជាមួយ ID card ជាមួយ pin code ហើយដាក់ pin code របៀបម៉េចគឺមានម្ដុំនេះតែម្ដងបាទមួយឈុតតែម្ដងមើលឲ្យអស់ទៅគឺគ្រប់លក្ខណៈហើយបាទបន្ថែមបន្តិចការប្រយុទ្ធមិញខ្ញុំបាន live ពាក់ព័ន្ធនឹងការដែលបងប្អូនគ្នាឮពាក្យចចាមអារាមជាមួយនឹង 30000 sub និង 1000 sub អញ្ចឹងគឺ 2021 មិនមានការកែប្រែទេចំពោះ YouTube Partner Program ណានៅតែ 1000 sub 4000 ម៉ោងដដែលចំពោះ 30000 sub ហ្នឹងគឺជា membership ទេបងប្អូននេះគឺយើងត្រូវបង់លុយដើម្បីក្លាយជា membership របស់ YouTube អាហ្នឹងគឺជាផ្នែកមួយផ្សេងទៀតតែយើងមិនបាច់ខ្វល់វាទេព្រោះ 30000 sub ហ្នឹងលុះត្រាតែបងប្អូននេះមាន 30000 ហើយយើងបង់លុយជា member ទៀតទៅយើងអាចទៅកន្លែងហ្នឹងបានអញ្ចឹងដោយសារខ្ញុំមិនដឹងប្រកាសជា detail យ៉ាងម៉េចទេព្រោះខ្ញុំអត់អាន apply ទេព្រោះត្រូវការបងលុយអីចឹងអញ្ចឹងខ្ញុំអត់ apply ទេអញ្ចឹងបងប្អូនគ្រាន់តែដឹងថានៅឆ្នាំ2021នេះมันមានការ update ទៅលើ 30000 subscribe ទេគឺ 1000 subscribe ធម្មតានិង 4000 ម៉ោងធម្មតាបាទអរគុណច្រើនសង្ឃឹមថានឹងយល់ទាំងអស់គ្នាហើយពាក្យចចាមអារាមនេះសង្ឃឹមថានឹងមិនចែករំលែកបន្តទៀតទេបាទបងប្អូនខ្មែរយើងកុំចែករំលែកបន្តទៀតណាវាធ្វើឲ្យបងប្អូនដែលគាត់ចង់ធ្វើ YouTube ថ្មីគាត់បាក់ទឹកចិត្តក្នុងការរកលុយជាមួយ YouTube ឬក៏បោះបង់ចោលតែម្ដងបាទអរគុណច្រើនអូខេឥឡូវយើងចូលទៅកាន់ Channel ដែល promote តែម្ដងអញ្ចឹងបងប្អូននេះកុំភ្លេចចូលទៅកាន់ Channel Pet and Animal Collective ដើម្បីទទួលបាន Subscribe ពីម្ចាស់ Channel ផ្ទាល់ក៏ដូចជាអ្វីដែលខ្ញុំចង់បង្ហាញនៅក្នុង Channel Pet and Animal Collective នេះបងប្អូនឃើញខាងនេះគេហៅថា Feature Channel បាទ Feature Channel នេះគឺនាំឲ្យបងប្អូនទទួលបាន Subscribe ច្រើនបងប្អូនចូលទៅកាន់ Channel Pet and Animal Collective តែមួយ Channel ទេតែបងប្អូនកលេចមើលខាងស្ដាំដៃនេះ1 2 3 4 5 6 7 8 9 10 11បាទ11 Subscribe បន្ថែមទៀតនេះជាអត្ថប្រយោជន៍ដែលបងប្អូនគ្នាដាក់ Feature Channel ដែលហៅថាកូន Channel ឬក៏ Channel បងប្អូនដែលមានច្រើនទៀតដាក់ចូលកន្លែងហ្នឹងមកអញ្ចឹងអ្នកដែលរក Subscribe គេចូល Channel បងប្អូនហើយគេនឹងទៅកាន់ Channel បងប្អូនដទៃទៀតដើម្បី Subscribe បន្តបាទនេះដែលខ្ញុំចង់បង្ហាញនៅក្នុង Channel Pet and Animal Collective អញ្ចឹងបងប្អូនកុំភ្លេចចូលទៅកាន់ Channel Pet and Animal Collective ដើម្បីទទួលបាន Subscribe ពីម្ចាស់ Channel ផងហើយក៏ទទួលបទពិសោធន៍នៅការរៀបចំ Channel បងប្អូនឃើញពាក់ព័ន្ធនឹងការថតជាមួយនឹងការរៀបចំ Channel ក៏តើរៀបវាម៉េចបាទនេះគេហៅថា Standard YouTube ហើយបងប្អូនមាន Playlist មាន Video មាន Home បាទ Home នេះបើសិនជាគាត់ដាក់ថា Popular ជាមួយនឹងដាក់ថា Trailer នេះ Trailer អូខេហើយតែជាមួយនឹង Playlist មួយចំនួនព្រោះយើងមានបង្កើត Playlist ហើយអញ្ចឹងបើបងដឹកកខាងមុខនេះទៀតធ្វើឲ្យ Channel យើងកាន់តែស្រស់ស្អាតអូខេមុននឹងធ្វើការស្នើសុំរៀបចំ Channel ឲ្យស្អាតទៅដើម្បីយើងធ្វើការ Apply ជាមួយនឹង YouTube Partner Program បាទកុំភ្លេចបងប្អូននេះគ្រប់គ្រងទាំងអស់គ្នាបងប្អូនណា Pet and Animal Collective ព្រោះបាន 1K ហើយសង្ឃឹមថាបងប្អូននៅតែបន្តគ្រប់គ្រង Channel គាត់នឹងផ្ដល់ Subscribe បងប្អូននេះវិញទូទៅអ្នកដែលបាន 1000 Subscribe អញ្ចឹងគេជួយអ្នកដែលមិនទាន់គ្រប់ 1000 Subscribe គេជួយណាព្រោះគេឥឡូវគេបានហើយអញ្ចឹងគេនឹងគិតឃើញថានៅពេលដែលគេប្រឹងរកពីមុនពិបាកអញ្ចឹងបងប្អូនដែលចូលទៅកាន់ Channel Pet and Animal គាត់នឹងបកគល Subscribe ឲ្យបងប្អូនគ្នាដោយស្រទចិត្តឬក៏គាត់នឹងប្រើប្រាស់ Channel ណាមួយផ្សេងពីក្នុង Channel នេះទៅ Subscribe ឲ្យបងប្អូនទាំងអស់គ្នាវិញបាទទូទៅគឺនៅក្នុង Channel សមាគមកម្ពុជាដែលធ្វើការ promote ទៅក៏តែងតែជួយគ្នាបាទជួយគ្នាដើម្បីជោគជ័យទាំងអស់គ្នាទេបងប្អូនគ្នាអូខេតោះបន្តទៀតបាទ Channel ទី2គឺឈ្មោះថាPanasok បាទ Panasok គឺជា Channel មួយដែលធ្វើពី original video ដែរគឺគាត់បង្ហាញពាក់ព័ន្ធនឹង technique ណាបច្ចេកវិទ្យាសំទោស technology នឹងគេហៅថាម៉េចណោះ
mechanic á bàផ្នែកតផ្នែកអីបងប្អូននេះអញ្ចឹងយើងអាចមើលបានបើសិនជាយើងមិនមានជំនាញទេកុំធ្វើអីផ្ដេសផ្ដាសណាអូខេព្រោះគាត់នេះជំនាញអញ្ចឹងបើសិនជាបងប្អូននេះអាចសិក្សាពាក់ព័ន្ធរបៀបផ្សារខ្ញុំចេះផ្សារតិចតួចដែរប៉ុន្តែពេលខ្លះផ្សារជាប់ទេដោយសារយើងអត់ចេះដាក់ទឹកសំណអូខេអញ្ចឹងយើងអាចសិក្សាតិចកន្លែងនេះយើងរៀងពិបាកតិចដោយសារប្រើរហូតដល់គេហៅថានេះអត់នឹងហៅអីទេប៉ុន្តែនេះខ្ញុំចេះធ្វើនេះអាផ្សារនេះចេះធ្វើអូខេអញ្ចឹង complete ណាចូលទៅកាន់ channel ផាញ់ណាសុកដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់ហើយមើលឲ្យបាន 3-4 នាទីទៅយើង comment ហើយ subscribe ជូនគាត់ហើយបងប្អូនគ្នានឹងទទួលបានមកវិញកុំឲ្យ subscribe បងប្អូនគ្នាខាតបងណាឥឡូវនេះ YouTube កាត់ច្រើនអញ្ចឹងសូមមើលឲ្យបាន 3 នាទី 4 នាទីឡើងទៅដើម្បី like comment ហើយចាំ subscribe comment sub for sub បងប្អូននេះប្រើពាក្យការទូតបងប្អូននេះដឹងហើយណារៀនពីខ្មាក់ទៀបមកសូម្បីតែក្មេងៗគួរតែកាត់បន្ថយចំពោះការបូក1 57បូក1 58សាប់ផងជាវផងខ្ញុំសងរួចហើយមកតាមការប្រម៉ូទរបស់ channel សមាគមកម្ពុជាកុំផ្សេងពាក្យអញ្ចឹងយើងមើលវីដេអូគាត់ទៅបើសិនជាគាត់ថាធ្វើអញ្ចេះល្អអញ្ចឹងណាអូបងពិតជាមានជំនាញមែនអានោះវាត្រូវជាមួយវីដេអូបាត់ហើយយើងមិនបាច់ទៅសុំសាប់ទេអូខេតោះអ្នកនរគ្នាណារបៀបយើងប្រើប្រាស់ពាក្យការទូតឲ្យមានថាពេលដែលគេឃើញ comment យើងគេមានចិត្តសង subscribe យើងហ្មងអញ្ចឹងណាបាទអរគុណបាទ channel បន្ទាប់គឺឈ្មោះថា Pro B2K Gaming បាទ Pro BT នេះថាម៉េច Pro B2K Gaming គឺជា channel ដែលធ្វើពី game បើសិនយើងគ្រាន់តែមើលពាក្យហ្នឹងក៏អូខេហើយបាទដាក់អញ្ចឹងក៏បានដែរណា channel header ហើយមាន link Facebook យើងទៅដើម្បីឲ្យគេស្គាល់នៅ Facebook យើងគេអាចតាក់ទងយើងបានពេលខ្លះដាក់ Facebook អញ្ចឹងចំណេញណាបើសិនជាគេឃើញ channel Pro ធ្វើ game ល្អគេអាចតាក់ទង sponsor ឬក៏សហការគ្នាក្នុងការដាក់ link channel គ្នាទៅវិញទៅមកនៅក្នុង description អូខេដូចខ្ញុំប្រាប់វីដេអូមុនដែរពេលដែលយើងស្គាល់គ្នាយើងអាចដាក់ description នៅក្នុង channel យើងមួយឧទាហរណ៍ថា Pro ស្គាល់ម្នាក់ទៀតអញ្ចឹងយក channel គេដាក់ចូល channel យើងមកហើយយើងឲ្យ channel យើងទៅកាន់ channel គេអញ្ចឹងដាក់ទៅដាក់មកទៅដើម្បី rank ទាំងអស់គ្នាបាទវាអត់ខុសទេអត់ខុសគោលការណ៍ទេដែលពេលយើងដាក់ទៅក្នុង description ណាបាទ complete ចូលទៅកាន់ Pro B2K Gaming ដើម្បីទទួលបាន subscribe ពីម្ចាស់ channel បាទ channel បន្ទាប់គឺឈ្មោះថា True History ប្រវត្តិសាស្ត្រពិតបាទគឺជា channel មួយដែលនិយាយអំពីប្រវត្តិសាស្ត្របាទព្យាយាមផុសឲ្យបានមួយថ្ងៃមួយវីដេអូគឺធ្វើឲ្យ channel យើងចាប់ផ្ដើមរែងឡើងណាបងប្អូនគ្នាព្រោះ channel យើងទើបតែបង្កើតអញ្ចឹងយើងព្យាយាមផុសឲ្យទៀងទាត់ពេលវេលាមួយថ្ងៃមួយឬក៏2ថ្ងៃមួយឲ្យទៀងទាត់ព្យាយាមធ្វើឲ្យបានទៀងទាត់កុំផុសបខំផុសមួយថ្ងៃមួយបើ2ថ្ងៃមួយ2ថ្ងៃមួយកុំថាមាន10វីដេអូផុសទៅម្ដងទាំង10កុំណាយើងដាក់ជា schedule upload ចេះហើយឬដាក់ schedule upload ណាអូខេបាទ complete ចូលទៅកាន់ channel True History ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់បាទ channel បន្ទាប់ទៀតគឺឈ្មោះថា Sam Official បាទ Sam Official ត្រឡប់មកវិញសាជាថ្មីជាមួយនឹងការ promote channel ថ្ងៃនេះសង្ឃឹមថាបងប្អូនគ្នានឹងគាំទ្រទាំងអស់គ្នាដូចខ្ញុំបានបញ្ជាក់អញ្ចឹងជាមួយនឹង channel Fader ខាងស្ដាំដៃបងប្អូនគ្នាឥឡូវឃើញ channel គាត់ច្រើនបាទខ្ញុំសាប់ស្ទើរតែអស់ហើយនៅសាប់មួយនេះណោះសាប់មួយទៅអូខេតែមិនសាប់ដូចខ្ញុំទេបងប្អូនណា channel បងប្អូនគ្នាដែលមិនទាន់មាន subscribe ធំឬក៏មិន active នៅលើ channel YouTube សាប់អញ្ចឹងអត់ជាប់ទេជាប់បានតែមួយ play ទេហើយវាដកទៅវិញបងប្អូនណាកុំធ្វើអញ្ចឹងកុំពងគេអត់ដឹងយើងទៀតអត់ដឹងយើងចូលសាប់មិនសាប់ទេបងប្អូននេះខាតសាប់អញ្ចឹងក៏ខាតដែរពេលខ្លះជាប់ពេលខ្លះក៏មិនជាប់ទៅអាស្រ័យទៅលើ active របស់ channel យើងកំពុងតែលេងហ្នឹងបាទអញ្ចឹងមើលឲ្យបាន3នាទីចាំចុច subscribe បងប្អូនគ្នាណាយើងអាចមើល channel គាត់ណាហើយ channel Sam Official គឺជា channel មួយដែលអនុញ្ញាតឲ្យបងប្អូនគ្នាយកវីដេអូគាត់ទៅ re-upload បាទបើសិនជាយើងចង់ឲ្យវា approve បងប្អូនគ្នាយកតែ play បានហើយយើងធ្វើរូបភាពថ្មីជាមួយនឹងទេសភាពថ្មីយើងធ្វើទៅគឺវាមិនជាប់ពាក់ព័ន្ធ review content ប៉ុន្តែវីដេអូរបស់គាត់កាត់តជាមួយនឹង Cam Master អញ្ចឹងបងប្អូនគ្នាអាចយកទៅកាន់កាត់តជាមួយ Cam Master វិញអញ្ចឹងវីដេអូនោះចម្រៀងនោះអត់មានជាប់ copyright ទេករណីខ្លះវាជាប់ដែរដោយសារយើងប្រើប្រាស់កម្មវិធីកាត់តទៅវាអត់ស៊ីគ្នាតោះនេះបាទមិនមែនថាទាំងអស់សុទ្ធតែ pot ទាំងអស់ទេបាទខ្ញុំធ្លាប់សាកល្បងជាក់ស្ដែងអញ្ចឹងបើគាត់ប្រើ Cam Master យើងប្រើ Cam Master ដែរទៅបាទជាទូទៅគឺ channel គាត់បទចម្រៀងគាត់គឺអនុញ្ញាតឲ្យបងប្អូនយកទៅ re-upload បានដោយយកបទចម្រៀងគឺមិនជាប់ copyright ទេយើងអាចយកចម្រៀងយកទៅផ្លាស់ប្ដូររូបភាពវីដេអូនេះcomplete ចំណុចសំខាន់ជាងគេគឺកន្លែងនេះបាទអូខេនេះអូខេកន្លែងនេះណាកន្លែងនេះគឺជា create គេហៅ credit ម្ចាស់ channel សូមយកកន្លែងហ្នឹងទៅ up post នៅក្នុង
description របស់យើងបាទអូខេអរគុណច្រើនបាទ channel បន្ទាប់គឺឈ្មោះថា YT ចាន់អេងបាទជួបគ្នាថ្មីជាមួយ YT ចាន់អេងអញ្ចឹងបងប្អូនប្រុសនឹងសង subscribe ឲ្យបងប្អូនគ្នាវិញណាអូខេ complete ចូលទៅកាន់ channel YT ចាន់អេងដើម្បីជួយ subscribe គាត់បន្ថែមឲ្យលើកទឹកចិត្តនិយាយទៅលើកទឹកចិត្តហើយបងប្អូនគ្នានឹងទទួលបាន subscribe ត្រឡប់វិញជាមួយនឹងច័ន្ទ TA ច័ន្ទអេងនេះក៏បានដែរបងប្អូនគ្នាអាចចុចកន្លែងនេះទៅ link ទៅ channel គាត់មួយទៀតហើយទទួលបាន subscribe ពីគាត់ម្ដង2 channel ណាបាទនេះជាអ្វីដែលខ្ញុំចង់បង្ហាញនៅលើវីដេអូនេះគឺជាមួយនឹង Feature Channel គឺមានប្រយោជន៍បែបនេះបាទ channel បន្ទាប់ឈ្មោះថា Choice KH បាទជា channel មួយដែលធ្វើអំពីចម្រៀងបាទអញ្ចឹងខ្ញុំ recommend តិចបងប្អូនគ្នាចំពោះ Choice ម្ចាស់ channel សូម upload បន្ថែមណា1ខែ2ខែ3ខែនេះធ្វើឲ្យ channel យើងធ្វើធ្លាក់ down rank ណា down គេហៅថា down នៅពេលដែលយើងផុសមកវិញហ្នឹងគឺអត់សូវមានអ្នកមើលទេអញ្ចឹងកុំឲ្យវាដាច់ឆ្ងាយពេកដល់រយៈពេល1ខែយូរណាយូរជាងធម្មតាធ្វើឲ្យយើងថាយើងអត់ធ្វើសកម្មភាពនៅលើ YouTube អញ្ចឹង YouTube វាអត់សូវ recommend channel យើងឡើងទេអូខេ complete ណាធ្វើតាមខ្ញុំទៅផុសបន្ថែមមួយអាទិត្យមួយឬក៏កន្លះខែមួយកុំដល់1ខែផុសមួយអញ្ចឹងឬក៏2ខែផុសមួយអញ្ចឹងវាធ្វើឲ្យ channel យើងធ្លាក់ rank មកវិញនៅពេលដែលយើងផុសថ្មីគឺអតិថិជនយើងឬក៏មិត្តភ័ក្តិយើងគឺលែងស្គាល់យើងហើយវាខានជួបយូរពេកហើយអា notification ក៏លែងមកដែរអូខេចឹង complete បងប្អូនគ្នាចូលទៅកាន់ control channel Soy KH គាត់នឹងសង subscribe បងប្អូនគ្នាវិញបាទ channel បន្តគឺឈ្មោះថា The Fish គឺជា channel មួយដែលបង្ហាញពីត្រីការអួតរូបរាងរបស់ត្រីក្រឹមបាទត្រីក្រឹមកតុយ3អានេះណោះពណ៌មាសហើយនឹងពណ៌អានេះខំព្រៃហ៎អូខេអញ្ចឹង complete ចូលទៅកាន់ channel The Fish ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់តែម្ដងបាទ channel បន្ទាប់ទៀតគឺឈ្មោះថា Mr ZZ Lane KH អូឈ្មោះនេះឈ្មោះធ្វើឲ្យគេពិបាករកតាមិនថាឲ្យណាប៉ុន្តែវាពិបាកមែននេះ Mr ZZ Lane KH បើសិនជាយើងដាក់ថា Mr Lane KH ទៅបានហើយអូខេពេលខ្លះគេវាយអាពាក្យហ្នឹងវាមានថាវា unique ហីមានថាតែឯងហីប៉ុន្តែធ្វើឲ្យឈ្មោះហ្នឹងអត់សូវមានអ្នករកទេបើសិនគេវាយ Mr តែម្ដង Mr Lane KH តែប៉ុណ្្នឹងបានហើយ Mr ZZ ជួនកាលអា Z ហ្នឹងគេអត់វាយទេគេអត់ដឹងទេចឹងគេវាក់ search ហើយដោយសារវីដេអូយើងមិនសូវ rank ទៀតហ្នឹងវាអត់ pop up ចេញទេអូខេអត់អីទេណាបើសិនជាកែបានកែបើសិនជាអត់ទេក៏អត់អីដែរវាអត់ប៉ះពាល់អីទេហើយសួរកែឈ្មោះខុសអត់ទេអត់ខុសទេអ្នក subscriber យើងនៅដដែលទេអូខេប៉ុន្តែគ្រាន់តែវានឹងមានការប្រែប្រួលបន្តិចនៅពេលដែលយើងផុសលើក្រោយគេភ្លេចឈ្មោះយើងប៉ុន្តែបើយើងកែឈ្មោះទៅល្អជាងអូខេយើងច្បល់ទេបាទអរគុណច្រើនសង្គម complete បងប្អូននេះចូលទៅកាន់ control Mr ZZ Lane KH ដើម្បីទទួលបាន subscribe ពីម្ចាស់ channel បាទ channel បន្ទាប់គឺឈ្មោះថាភ័ក្រ singing បាទជួបគ្នាជាថ្មីជាមួយនឹងភ័ក្រ singing គឺជា channel មួយដែលធ្វើអំពីចម្រៀងបែបប្រពៃណីបាទអញ្ចឹង complete បងប្អូននេះចូលទៅកាន់ channel ភ័ក្រ singing ដើម្បីគ្រប់គ្រងនៅវប្បធម៌បែបប្រពៃណីរបស់ខ្មែរយើងក៏ដូចជាទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់ហើយខាងស្ដាំដៃនេះក៏មានដែរបងប្អូននេះអាច subscribe បានបន្ថែមបាទអូខេអរគុណច្រើនសម្រាប់ការដាក់ channel សមាគម YouTube កម្ពុជាចូលទៅកាន់កន្លែង feature បាទ channel បន្ទាប់គឺឈ្មោះថា VTG Dara MMO បាទគឺជា channel មួយដែលមើលទៅគឺបែប blog យើងនិយាយពី blog បដ ாய் ទៅព្រោះឃើញការផុសចម្រុះបាទយើងមើលបន្តិចឃើញចម្រុះហើយអូខេបាទមាន game ផងមានបរិញ្ញាផងនេះបែបចម្រុះណាដល់បែបចម្រុះអញ្ចឹងយើងត្រូវបង្កើត playlist ឲ្យដាច់អូខេឥឡូវដាច់ហើយល្អបាទអរគុណច្រើនណាយល់ដឹងបានល្អសម្រាប់ channel បងបាទ about អូខេយ៉ាខ្ញុំបាន1 2ទៅនេះអូខេអូខេអរគុណច្រើនអញ្ចឹងបងប្អូន complete ចូលទៅកាន់ channel VGT Dara MMO ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់អូខេមើលផងណាមើលឲ្យ comment កុំចុចដូចខ្ញុំអូខេបន្តទៀតគឺឈ្មោះថា SC Gaming បាទគឺជា channel មួយដែលធ្វើពី game ឆក់ងាប់ឥឡូវហីណូមែនសើឆ្អឹងក៏ប្លែកមកគេណោះអរគុណច្រើនអញ្ចឹង complete ចូលទៅកាន់ channel SC Gaming ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់ហើយទទួលបាននេះប្លែកតាមវីដេអូមកឆក់ឥឡូវហីអរគុណច្រើនអញ្ចឹង complete ណាគ្រប់ត្រូលទាំងអស់គ្នាអូខេគាត់មាន 2-3 channel ណោះអូខេសាប់ឲ្យគាត់ទៅហើយចាំមើលតាមក្រោយ
អូខេបន្តទៀតគឺឈ្មោះថាសេវា promote YouTube បាទបងប្អូនដែលចង់បាន subscribe បងប្អូននេះអាចចូលទៅកាន់ channel សេវាកម្ម promote YouTube បាននេះសុទ្ធតែជាវីដេអូ subscribe ទាំងអស់បងប្អូននឹងទទួលបានទាំងអស់តែម្ដងណាទោះបីជាវីដេអូទាំងអស់បាន promote ចេញហើយក៏ពិតមែនប៉ុន្តែពួកគាត់ដែលទទួលបានការ promote ហ្នឹងនៅតែទទួល subscribe ហើយសង subscribe បងប្អូននេះវិញព្រោះជាទូទៅគឺ channel នៅមិនទាន់គ្រប់ 1000 អញ្ចឹងគឺនៅតែសង subscribe បងប្អូននេះនៅតែរាប់អាននៅលើប្រព័ន្ធ YouTube ក៏ដែរទោះបីជាយើងបាន 1000 ក៏ដោយបើសិនជាយើងអត់មានធ្វើការទំនាក់ទំនងគ្នាល្អទេម៉ោង 4000 ម៉ោងមិនដឹងថ្ងៃណាបានគ្រប់ទេអញ្ចឹងជួយគ្នាបន្តិចទៅមើលទៅមើលមកឲ្យវិលជុំទៅលក្ខណៈវិលជុំយូរទៅយើងអាចទទួលបាន subscribe ច្រើនហើយទទួលបានម៉ោងច្រើនទៀតហើយទទួលបានការ approve លឿនហើយយើងអាចស្គាល់គ្នាបានយូរអង្វែងអរគុណបាយបាយ